បាទសូមវិលមកជួបសាជាថ្មីមកកាន់ channel bigadiacademy.com.kh របស់យើងបាទដែលខ្ញុំកំពុងតែបញ្ចាំង screen ដែលជាទំព័រមុខទាំងស្រុងរបស់គេហទំព័រ bigadiacademy.com.kh របស់យើងដែលស្ថិតនៅក្នុងទំព័រដើមហើយបាន highlight អំពីវគ្គសិក្សាពិសេសជាច្រើនដែលបងប្អូនទាំងអស់គ្នាអាចចូលទៅរៀនបានជាពិសេសគឺទៅលើមុខវិជ្ជាដែលកំពុងតែពេញនិយមមុខវិជ្ជាដែលទទួលបានការចាប់អារម្មណ៍ច្រើនពីអ្នកសិក្សាផ្សេងៗហើយបើសិនជាបងប្អូនចង់ដឹងថាតើគួររៀនគូជ្រើសរើសសាលាអនឡាញរបស់យើងដោយរបៀបណាអ្វីទៅជាចំណុចពិសេសរបស់យើងអ្វីដែលពាក់ព័ន្ធនឹងការបង់ប្រាក់អីផ្សេងៗបងប្អូនទាំងអស់គ្នាអាចអានត្រង់កន្លែងសំណួរដែលសួរញឹកញាប់នៅក្នុងចម្លើយក៏យើងបានផ្ដល់ជូនទាំង4នឹងដែរដោយឡែកសម្រាប់វគ្គសិក្សារបស់យើងខ្ញុំបាន highlight នៅក្នុងវីដេអូមុនហើយថាយើងមានវគ្គចង្អុះ18វគ្គសិក្សាក៏ប៉ុន្តែមិនមែនមានតែប៉ុណ្្នឹងទេយើងត្រៀមនឹងធ្វើការ upload ជាបន្តបន្ទាប់មិនតិចជាង50វគ្គសិក្សានោះទេសម្រាប់ឲ្យបងប្អូនរៀនបានតាមការគួររៀនបានតាមកលៈទេសៈនិងពេលវេលាដែលបងប្អូនទំនេរនឹងមានគេហៅថាផលិតភាពក្នុងការរៀននិងចាប់យកចំណេះដឹងបាទដល់ហើយនៅក្នុងផ្នែកនេះខ្ញុំចង់ highlight ពីរបៀបបង្កើត Canvas ខ្ញុំបាន highlight ហើយតែនៅពេលដែលបងប្អូនចូលរៀននិងចុចរៀនវគ្គណាមួយបងប្អូននឹងត្រូវរៀនបែបម៉េចបាទឥឡូវខ្ញុំឧទាហរណ៍មេរៀនមួយដែលខ្ញុំបានចាត់ទុកថាមេរៀនដែលគេចាប់អារម្មណ៍ច្រើនពីលោកគ្រូទេសចម្រើនគាត់គឺជាគ្រូឆ្នើមផ្នែកខាង Sell ខ្ញុំនឹងគាត់បានធ្វើ workshop មួយគ្នាគេហៅថាទម្រង់បែប online webinar ច្រើនឆ្នាំដែរទៅហើយបងប្អូនអ៊ំពូមីងទាំងអស់គ្នាកំពុងមើលវីដេអូឆ្ងល់ថាមិនច្រើនឆ្នាំហើយមិនក៏យកវីដេអូហ្នឹងមកបង្រៀនទៀតមែនតើទៅបើសារតែមេរៀននេះវាអត់មានផុតកំណត់អីទេខ្លឹមសារអត្ថន័យសារៈប្រយោជន៍គោលដៅគោលបំណងកម្មវត្ថុនៃមេរៀនគឺល្អគ្រប់គ្រាន់សម្រាប់បងប្អូនអ៊ំពូមីងទាំងអស់គ្នាយកទៅអនុវត្តនៅក្នុងអាជីពនៃការងារលក់របស់យើងក៏ដូចជាការងារនៅក្នុងវិជ្ជាជីវៈដែលបងប្អូនកំពុងធ្វើឬក៏អាជីវកម្មរបស់យើងអញ្ចឹងនៅពេលនៅក្នុងទំព័រវគ្គសិក្សាបងប្អូនឃើញហើយនេះវគ្គដែលខ្ញុំចង់បង្ហាញគឺ The Buying Brand គូក្បាលតែទិញទៀតហើយវគ្គនេះទៀតសោតគឺឥតគិតថ្លៃទេអញ្ចឹងបងប្អូនគាត់ទៅចុចលើវគ្គនេះបន្តមកទៀតជឿមើលវគ្គសិក្សានេះហើយដែលយើងមានទាំងអស់រហូតដល់5អេពីសូតបន្តមកទៀតបងប្អូនគ្រាន់តែមើលវគ្គសិក្សាគឺវា load ចូលតែម្ដងនេះគឺជាទម្រង់នៃមេរៀនរបស់យើងបាទខ្ញុំចង់ play ឲ្យមើលតែម្ដងវាទម្រង់បែបនេះហើយបងប្អូនទាំងអស់គ្នាអាចមើលម្ដងមកអេពីសូតម្ដងមួយវគ្គដើម្បីតាមដានក៏ដូចជាស្វែងយល់ដែលឥតគិតថ្លៃលើមេរៀននេះហើយសូមបញ្ជាក់ថាបើសិនជាក្នុងករណីដែលជួបករណីបែបនេះបងប្អូនជាពិសេសអ្នកប្រើប្រាស់ម៉ាស៊ីនប្រភេទ Windows របស់ Microsoft យើងអាចមកកត្តាមួយគឺកត្តាពាក់ព័ន្ធនឹងគេ Flash Player ដែលយើងត្រូវ update ទៅលើ software បែបហ្នឹងបាទហើយសម្រាប់មេរៀនផ្សេងទៀតសូមបញ្ជាក់មួយទៀតថាបើសិនជាមិនមានកុំព្យូទ័រទេយើងចង់មើលទៅតាមនៃទូរស័ព្ទដៃសូមបញ្ជាក់ថាអត់ពិបាកទេមេរៀនទាំងអស់ហ្នឹងបងប្អូនគ្រាន់តែ log in ដោយប្រើ email គឺមើលបានតាមទូរស័ព្ទដៃដូចគ្នាបាទហើយសូមបញ្ជាក់ឡើងវិញម្ដងទៀតថាគ្រប់មេរៀនដែលខ្ញុំកំពុងតែលើកឡើងមិញជាមេរៀនដែលផ្សារភ្ជាប់យ៉ាងសំខាន់ជាមួយនឹងការធ្វើ marketing ការធ្វើទីផ្សារហើយវាពាក់ព័ន្ធយ៉ាងខ្លាំងទៅលើជំនាញទីផ្សារជាពិសេសគឺជាបទពិសោធន៍អនុវត្តជាក់ស្ដែងពីគ្រូជំនាញឆ្នើមរបស់យើងសូមបញ្ជាក់ថាលោកទេសចម្រើនគាត់គឺជាគ្រូឆ្នើមគ្រូបណ្ដុះឆ្នើមមែនទែនទៅលើជាពិសេសទៅលើក្រុមហ៊ុនធំបាទមិនងាយទេដែលគាត់បានផ្ដល់វគ្គសិក្សាដែលឥតគិតថ្លៃជាពិសេសវគ្គនេះគឺពាក់ព័ន្ធនឹងការលក់តែម្ដងបាទលក់ឲ្យចំគូក្បាលដែលបញ្ជាការទិញបាទអង់គ្លេសគេហៅថា The Buying Brand ហើយក្រៅពីលោកទេសចម្រើនខ្ញុំក៏មានធ្លាប់ជាមេរៀនជាមួយលោកបណ្ឌិតយិនឆេងសូនទៅលើភាពជាអ្នកដឹកនាំប្រកបដោយប្រសិទ្ធភាពក្នុងបរិបទសម័យទំនើបមុខវិជ្ជា AI ផ្ទាល់ដែលខ្ញុំធ្វើខ្លួនឯងលោកប្រាក់ច័ន្ទសីហាជាគ្រូឆ្នើមម្នាក់ផងដែរ
ទៅលើប្រធានបទពាក់ព័ន្ធនឹង data marketing ឬក៏ data driven marketing យុទ្ធសាស្ត្រជំរុញទីផ្សារ digital ដែលប្រើទិន្នន័យបាទហើយនៅក្នុងនោះលោកបណ្ឌិតយិនហ៊ីសុនក៏មានប្រធានបទមួយពាក់ព័ន្ធនឹង holistic marketing ដែលពាក់ព័ន្ធទៅនឹងទស្សនៈអាជីវកម្មទីផ្សារ room ខ្ញុំគិតថាថ្មីប្រធានបទនេះក៏ថ្មីដែរហើយខ្ញុំក៏បានធ្វើពាក់ព័ន្ធនឹង Canva tool មេរៀនបង្រៀន Canva បាទហើយនឹងមានមុខវិជ្ជាពីអ្នកជំនាញផ្នែកស្រាវជ្រាវទីផ្សារគឺលោកភួងវុធីជា CEO របស់ក្រុមហ៊ុន MRTS ជាក្រុមហ៊ុន Market Research មួយក្នុងស្រុកដែលលោកបានធ្វើការងារជាក់ស្ដែងច្រើនគួរសមដែរហើយនឹងក្រៅពីនេះខ្ញុំផ្ទាល់ខ្ញុំបានធ្វើពាក់ព័ន្ធនឹង brand awareness sales pipeline six point digital marketing marketing 4.0 យុទ្ធសាស្ត្រ go to market strategy corporate identity customer journey map បាទហើយក្រៅពីនេះក៏មានលោកគ្រូឆ្នើមមួយទៀតគឺលោកងួនបណ្ឌិតប្រហែលជាអ្នកខ្លះស្គាល់ហើយគាត់ធ្វើ online ច្រើនដែរពាក់ព័ន្ធទៅនឹង selling through this DISC personality type បាទលក់ដោយសង្កេតមើលប្រភេទអ្នកអត្តចរិតទាំង4ដែលមានឈ្មោះថា DISC ដូចបងប្អូនបានឃើញនៅក្នុងនេះចា topic នេះស្រាប់ហើយនឹងខ្ញុំផ្ទាល់មានមុខជំនាញ customer persona content marketing ហើយនឹងវគ្គ marketing plan ក្រៅពីនេះទៀតខ្ញុំនឹងត្រៀមបញ្ចូលមុខជំនាញដូចជាសរសេរផែនការអាជីវកម្មមុខជំនាញវិធីសាស្ត្រក្នុងការបង្កើតមាតិកាងាយៗមុខជំនាញផ្នែកកំណត់សហគ្រិនមុខជំនាញពាក់ព័ន្ធនឹង AI ជាមួយនឹងគេហៅបច្ចុប្បន្នភាពឬក៏ tool ថ្មីមុខជំនាញពាក់ព័ន្ធនឹងគេហៅថា digital branding ការធ្វើកសាងម៉ាកយីហោអនឡាញមុខជំនាញ social media marketing ធ្វើទីផ្សារតាមបណ្ដាញសង្គមនិងមុខជំនាញដែលពិសេសថែមទៀតដូចជា SEO search engine optimization marketing និង Google business profile ដែលជា very basic ប៉ុន្តែ very beneficial វាជាមេរៀនមួយដែលសាមញ្ញប៉ុន្តែវាចាំបាច់ដែលមនុស្សជាច្រើនមិនទាន់ដឹងទេសម្រាប់បរិបទប្រទេសយើងបាទនេះជាការ highlight មេរៀនទុកមុនហើយជាពិសេសនៅលើមេរៀនទាំង18ដែលខ្ញុំបាននឹងក្រុមការងារខ្ញុំបានបង្កើតឡើងហើយខ្ញុំគិតថាមានប្រយោជន៍ដោយឡែកខ្ញុំបញ្ជាក់ឡើងវិញថាសម្រាប់សិស្សឆ្នើមយើងនឹងផ្ដល់คูปองមួយសម្រាប់បងប្អូនចូលទៅរៀនឥតគិតថ្លៃបាទហើយសម្រាប់អ្នកដែលមិនឆ្នើមទេអធិស្ឋានផងដែរក៏អាចចូលទៅបង្កើត account គណនីនៅលើ bkd.com.kh ហើយរៀនវគ្គដែលមិនគិតថ្លៃមានច្រើនគួរសមដែរបាទវគ្គមិនគិតថ្លៃដូចជាមានតាមខ្ញុំចាំបានមិនតិចជាង10វគ្គសិក្សាទេក្នុងចំណោម18វគ្គមាន10វគ្គដែលយើងផ្ដល់ជូនតែឥតគិតថ្លៃដែលសុទ្ធសឹងតែជាការធ្វើ webinar ធ្វើគេហៅថាប្រភេទវេទិកាពិភាក្សាអនឡាញហើយជាវេទិកាមួយដែលមានការបង្រៀនដោយទម្រង់មានខ្លឹមសារនៃវេទិកាល្អគ្រប់គ្រាន់ដើម្បីបងប្អូនយកទៅអនុវត្តបង្កែលម្អអាជីពវិជ្ជាជីវៈក៏ដូចជាអាជីវកម្មរបស់ខ្លួនឯងជាពិសេសដល់បងប្អូនយើងដែលជាអ្នកសេដ្ឋកិច្ចការប្រព័ន្ធនៅឆ្ងាយដែលពួកខ្ញុំមិនអាចចុះទៅបរៀនដល់នៅក្នុងភូមិឃុំឬក៏ស្រុកអញ្ចឹងបងប្អូនកុំភ័យទៀតចូលទៅ bkd.com.kh រៀនបានមួយស្រឡាញ់ហើយទទួលបានវិញ្ញាបនបត្រ KMIE ដូចគ្នាហើយទទួលបានអត្ថប្រយោជន៍ពីដៃគូរបស់យើងមាន Manulife ជាដើមលើការធានារ៉ាប់រងអាយុជីវិតទំហំទឹកប្រាក់1លានរៀលហើយនឹងក្រុមហ៊ុនផ្សេងៗទៀតបាទអញ្ចឹងសូមតាមជាមួយនឹង bkd.com.kh ឬក៏ subscribe លើ channel YouTube របស់យើងដើម្បីទទួលបានបច្ចុប្បន្នភាពព័ត៌មានថ្មីអំពីខ្លឹមសារក៏ដូចជាប្រធានបទដែលគួរចាប់អារម្មណ៍និងចាំបាច់សម្រាប់បងប្អូនទាំងអស់គ្នារៀនសូត្រក្នុងសម័យនៃការប្រកួតប្រជែងដ៏តានតឹងនេះបាទអរគុណ